កាហ្វេហ្នឹងមានដាក់មុនស្នេហ៍អីគេបានអាស្កាយវាដូចត្រង់ថាវាជាប់ចិត្តដិតអារម្មណ៍ខ្លាំងណាស់ចឹងណា ដាក់បេះដូងនឹងចិត្តស្មោះ អូយអាស្កាយកូនម៉ែដល់ថ្នាក់នេះអើយលោកឯងលោកហើយមិនសេះ មកខ្ញុំមិនដាក់ស្នាមញញឹមជាមួយនឹងសម្រស់ អូយអញហើយ ហើយមុខចឹងដាក់ស្នាមញញឹមឲ្យគេ អូយលោកឯងលោក ស្គាល់នេះទេស្គាល់ទេស្គាល់គាត់នេះទេស្គាល់គាត់ទេ អត់ វីតហ្នឹង វីត វីត អូបងវីត បងវីតតា បងវីត បងវីត អូ ងើបឡើងបងញ៉ាំបបរបងវីតទៅមុនទៅធ្វើការខិះអូនមួយមក How do you feel today? Very, very wonderful and grateful. វ៉ាវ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  លើកហាត់ទាំងពីរឡើងប្រណម្យបង្គំមីអង្គត្រៃរតនាលើកហាត់ទាំងពីរឡើងប្រណម្យបង្គំមីអង្គត្រៃរតនារំលឹកនឹកគុណមេដាបៃតាគ្រូគុណអាចារ្យថ្លាប្រពៃគោរពដល់លោកមេបាទាំង4សម័យខ្លួនទាំងពីរដ៏ថ្លាថ្លៃគោរពដល់លោកមេបាទាំង4សម័យខ្លួនទាំងពីរដ៏ថ្លាថ្លៃឯកឧត្តមលោកជំទាវភ្ញៀវប្រុសស្រី Friend Facebook ក្តីនឹងអ្នក follower ឥឡូវសូមអញ្ជើញញីគូចម្រៀងនួននាងឡើងមកណា singer ឥឡូវសូមអញ្ជើញញីគូចម្រៀងនួននាងឡើងមកណា singer you sing I sing we sing together ចាអញ្ជើញ partner មកតបសម្ដី អូនមកដល់ហើយបងនាំមើលទៅបងខ្ពងអីសឹងអីហេអូនសិនណា ដូចពិបាកដល់ អូនមកដល់ហើយលបងនាំមើលទៅបងខ្ពស់ស្អាតសឹងអីឥឡូវបានជួបនឹងរូបស្រី បាទ គេថាអូនស្រីនេះម៉ែអាស្កាយហេបងឯងបានជួបបងឯងអញ្ចឹងមើលទៅបងឯងមិនសូវចិនណាណាឥឡូវបានជួបបងឯងអញ្ចឹងអូនឯនេះមិនសូវចិនណាយអូននៃខឹមត្រូវម៉ែអាស្កាយ បាទ អ្នកចង់លេបខាយគឺក្រុមនោះក្រុមនោះក្រុមនោះអើយយូរហើយក្រុមនោះហ่ะក្រុមនោះហ่ะ បាទ អើយឃើញក្រុមនឹងហើយចង់វិលមុខចាចង់សួរបៃបៃឌីណាខាងគេល្បីខាងកាហ្វេ corner ណា ហ្វេ corner ចង់សួរទៀតចង់សួរថាមិនដឹងជាថ្ងៃមុនហ្នឹងឃើញអាស្កាយកូនខ្ញុំនេះគេទៅហើយមិនដឹងពួកនោះបច្រកស្អីខ្លះឥឡូវមកវិញគិតតែពីកំងអាកាហ្វេ corner ហ្នឹងរហូតជាពិសេសនោះម៉ែសេះគេនោះ បាទ ឃើញបច្រកខ្លាំងជាងគេឥឡូវម៉ែសួរដូចត្រង់មើលមើលមើលឥឡូវសុំសភ័យខ្លួនទេអត់ទេអត់ទេម្ចាស់ហ្នឹងតាំងពីអ្នកហ្នឹងមកឡើងមកឡើងមកឡើងមកតាំងបៃបៃឌីដែរមកហ្នឹងហើយមើលឥឡូវមើលសួរដោយត្រង់មើលណែកាហ្វេហ្នឹងមានដាក់មុនស្នេហ៍អីគេបានអាស្កាយវាដូចត្រង់ថាវាជាប់ចិត្តដិតអារម្មណ៍ខ្លាំងណាស់ចឹងណា ដាក់បេះដូងនឹងចិត្តស្មោះ អូយអាស្កាយកូនម៉ែដល់ថ្នាក់នេះអើយលោកឯងលោកហើយមិនសេះ មកខ្ញុំមិនដាក់ស្នាមញញឹមជាមួយនឹងសម្រស់ អូយអញហើយ ហើយមុខចឹងដាក់ស្នាមញញឹមឲ្យគេ អូយលោកឯងលោក ដាក់លេង អូយលោកឯងលោកចឹងបានខ្ញុំថាខ្ញុំមិនយល់ទេហេតុផលអីបានជាអញ្ចឹងហើយមួយថ្ងៃណាក៏ឃើញ corner ហ្នឹងឲ្យតែចេញស្អីគេអារូបមន្តថ្មីស្អីគេហ្នឹងគេមកហើយ អូថ្មីរហូត ថ្មីរហូតហ្នឹងហើយ ចង់និយាយពីផ្លែឈើវិញគឺសឹងគ្រប់រដូវកាលហ្មង ហ្នឹង បាទមានតាំងពី passion cream អឺ បាទមានតាំងពីស្វាយស្វាយ cream អឺ មានអុយម៉ុយ cream ទេខ្វិត cream អាចមានទេបាទចិត្តចាញ់ហ៎ ចិត្តចាញ់ហ៎ បាទ តែចាញ់អាផ្លែឈើណាសបោសបាយហ៎កូនណា បាទ ណារៀងមិនសូវជាសបោសបាយមិនបាច់ចាញ់ទេហ្នឹងហើយដូចជាអូនម៉ូនទេពិបាករណែអារូបមន្តអញ្ចឹងពិបាករប៉ុន្តែបើសិនជាបានចាញ់អញ្ចឹងវិញល្អអញ្ចឹងអ្នកលោកផ្សេងផ្សេងគេដើរពិបាកដើររកទិញទិញចាញ់ពួកនេះទេពួកនេះអូប្រមោខ្ទេចប្រមោខ្ទេចអស់ហើយគាត់មកចំនួនផាសិនហ្នឹងផាសិនហ្នឹងមួយផ្លែតឡើងដល់1គីឡូ10000ជាងហ៎អូយចាក់ ក៏ហា ដល់ពេលដៀលឲ្យគេចោះថ្លៃវិញតា អូហ្នឹងហើយសាដៀលតិចក៏ល្អវិញ បាទ ចាំឥឡូវមើលឥឡូវយើងផ្សព្វផ្សាយពាណិជ្ជកម្មមកគ្នាយើងនេះមើលមើលណំ កាហ្វេ Corner អា មានលក់ដូចជា អឺ Ice Latte Matcha Cream Passion Cream និងមុខមេនុយជាច្រើនដែលលោកអ្នកនាងមិនទាន់បានភ្លក់សូមមេត្តាសាកភ្លក់ឥឡូវនេះភ្លាមលោកអ្នកនាងអាចទំនាក់ទំនងបានតាមរយៈ page កាហ្វេ Corner អូ អានេះ sound effect sound effect ហ៎ បាទ ឥឡូវឲ្យម្ចាស់គេផ្សាយខ្លួនឯងវិញគេមកអ្នកផ្សាយ លេខផ្សាយហើយខ្ញុំផ្សាយជួលគេជួលផ្សាយផ្សាយបានមួយថ្ងៃស្អែកឡើងបាត់បាត់ ហោះសេះផ្សាយ បាទ អត់ទេផ្សាយហងដឹងថាកាហ្វេ Corner ឆ្ងាញ់38អសាខាចា បាទ ឆ្ងាញ់ 38សាខា ចា ជាមួយនឹងផ្លែឈើ38មុខ ចា អត់មានអាមញូណាដូចថាចេញថ្មីអីអា36មុខយើងទេអត់មានទេអាដាក់មកក្រេបទៅជាប់ចិត្តលើសដើមណាអត់មានទេត្រូវជាអាម៉េចទេត្រូវជាអាម៉េចទេ ក្មួយ មួយអូយចេះមានក្មួយការទៀតហើយចង់ថ្ងៃណាការខ្លួនឯង ចប់បាត់ ឥឡូវមើលសួរមើលចង់បានកូនកំមុំឬមកក៏កូនកំឡោះ កន្លោះហើយ ហ៎ ខាងនេះបានចង់បានកូនកំមុំ ហ៎អត់ទេថៃចង់បានអីវិញចង់បានកូនកន្លោះកូនកន្លោះអ្នកណាគេអូយ អូអូណោះ ហ៎ហ្នឹងអីលឿងហ្នឹងអីហ៎កូនម៉ែ អូនម៉ែឯងស្កាយ អាស្កាយហ្នឹង អូយអញសម័យមិនចេញតែពិសេសហើយអញនិយាយមកអញសុំអរគុណណាកូនណាកូនកុំអញសម័យច្រើនពេកអញអូនិយាយមកថាមិនចង់សម័យទៅហ្មងណាកូនភាសាខ្ញុំយាយកូនភាសាខ្ញុំនៅទីណាសម័យមុខពិសេសបដៅអើយលោកអាស្កាយកូនម៉ែតែមិនអីទេបើកូនឯងនិយាយត្រូវគ្នាចាំម៉ែទៅទៅដឹងកូនឯងផ្លូវកាត់អើតែមិនជាតិហ្នឹងឯណាណែនិយាយលេងសើចអីនេះបើកែបើឲ្យកាត់សក់ពីរនាក់នេះបើកាត់បាន បាទ ហ៎កាត់តិចទៅមើលឥឡូវកាត់តិចមើលឥឡូវធ្វើទេវតាអីចឹងណាឧទាហរណ៍ហ៎ហ៎ថៃណាទៅផ្ទះវិញមិនទាន់ចង់ដៃគេណាតិចផ្លេចចង់ដៃគេដល់ហ្នឹងហើយអរគុណច្រើនសូមអបអរសាទរមួយហ្នឹងហើយជូនពរឲ្យរស់ស៊ីមានបានទៅណាយូរវែងយឺនយូរអើយលក់អីឲ្យចេះតែដាច់ទៅលក់អីឲ្យចេះតែមានចេះតែបានហ្នឹងហើយយើងអ្នកសិល្បៈដូចគ្នា បាទ យើងចេះតែជួយគ្នាទៅហើយណាមួយតាគេមានលុយគេជួយយើងចឹងមកចឹងឃើញទេ និយាយទៅស្រុកខ្មែរបានគាត់បានក្រុមគាត់នឹងមួយពីមុនណាអ្នកលក់អ្នកអីចង់និយាយថាអតិថិជនមកជាស្ដាច់តែសម្រាប់ពួកគាត់វិញអត់មកស្ដាច់ជាមួយទេបាទ អ្នកលក់ជាស្ដាច់វិញ បាទ ទៅសើពួកវានៅមានគេទិញឆ្ងល់ណាស់ ហើយមែនតែខ្ញុំទៅសើកន្លែងហ្នឹងមក ចិត្តតែមានគេទិញ ហើយអ្នកលក់អីអ្នកទិញគាត់ហ្នឹងគឺ fan របស់គាត់ហ្នឹងគឺកាប់មកកាប់ហ្មង មនុស្សយើងគេហៅតែរស់ស៊ីស្មោះត្រង់ បាទ តែល្អគេចេះមកចូលហើយ តែว่าគាត់យ៉ាងណាសម្ដីគាត់គឺចឹងមែនបើសិនជាចិត្តគាត់មិនល្អទេស្មានថាពេលខ្លះអ្នកទិញមកផ្ទឹងបចោធាក់ទៅវិញមិនទៅទៀត ចា បាទ អញ្ចឹងបានដូចថាដូចសម្រស់ក៏ដូចគ្នាដែរអ្នកសិល្បៈយើងណា បាទ បុកអាក្រក់ប៉ុនបំណំឯងនៅមានគេជួលគេញ៉ត់ បាទ និយាយលេងឯងបងនិយាយលេងឯងក្រុមគេអស់ស្អាតហើយ រកឧទាហរណ៍អីផ្សេងអត់ ក្រុមគេអស់ស្អាតហើយធ្វើពុណុយ បាទ ឲ្យមីអីមីយ៉ាមីស៊ូយ៉ា សុយា អឺហើយនឹងឥឡូវត្រូវជាប្តីមីសមានទៀតហ៎ បីសមាននេះទេ អូយលោកឲ្យលោកចិត្តតែមានហើយប្រពន្ធអត់ប្រច័នទេធ្វើប្តីសមាន អត់ទេ មកចឹង អូបើបងឯងប្រពន្ធខ្ញុំប្រច័នសមានចេញទេ ហេខែថាប្រពន្ធទី2អីហ៎ បាទអូអត់ទេ ចុះឮថាប្រពន្ធប្រច័នណាស់ ប្រច័នហ្នឹងប្រច័នក្រុមផ្សេង ក្រុមណា ផាន់រង អូក្រុម អាហ្នឹង ប្រច័នក្រុមនោះវិញ អាហ្នឹងក៏លោកគេប្រច័នខ្លះ អូតែបើក្រុមសមានហ្នឹងអត់ទេ អត់ទេពេលឥឡូវគេចេះឆ្ងល់មិនបានខ្ញុំចូលក្រុមប៉ុនអុយគេចេះឆ្ងល់មិនចូលចិត្តធ្វើតួយាយម៉េះ មកចឹង បើមិនចឹងឯងធ្វើតួអីណែភេទទី3ហ៎ អឺ ណែធ្វើតួស្រីហ៎ អឺ ខ្ញុំថាអត់ទេតែធ្វើតួកន្លោះទៅធ្វើប្រុសស្អាតជាអត់ផុតពីប្តីសមានទេចឹងអញធ្វើតួយាយឲ្យផុតបាត់ហើយចាំមើលប្តីប៉ុណ្ណាទៀត អូចឹងរើអើងអញ្ចឹងហ៎ វិញមករើសអើងចង់និយាយយើងកិច្ចខ្លះខ្លះ អូអញ្ចឹងហ៎ បាទ ទេវតាណម បាទ ថ្ងៃនេះគឺថាសប្បាយចិត្តណាស់ណមអើយនិយាយពីថាថ្ងៃនេះទេវតាយើងហោះជុំទិសនោះតាំងពីដើមមកគារហូតដល់ដើមភូមិដល់ចុងភូមិហ៎ទេវតាហោះទៅហោះមកពេញហ្នឹងតែយើងទំហោះក្រោយគេ បាទ ឥឡូវចេះទេវតាខ្ញុំចង់ដឹងថាតើណែកូនកន្លោះកូនកំមុំលោកមហាសម្បត្តិនឹងនៅកន្លែងណាហើយស្អាតប៉ុណ្ណាទៅឥឡូវជួយបើកទៅបច្ចៈខាបន្តិចមើលទេវតា បាទឥឡូវនេះសូមបើកទៅបញ្ជាក់ខាកាលណាឲ្យបានឃើញភ័ក្រកូនកំមុំនិងកូនកំលោះបានដោយសេចក្តីប្រាថ្នា អូយស្អាត ទេវតាអើយសំណាស់លោកគូគេប្រហែល100ជាតិហើយទេវតា បាទគូនេះបើតាមបន្ទូលរបស់ព្រះអន្តរាជលោកមានបន្ទូលថាគូនេះគឺ500ជាតិហើយ អូ បាទ ចា ជាតិមុនក៏ជាគូគេហើយជាតិនេះក៏នៅតែជាគូគេអនាគតទៅជាតិទៀតក៏នៅតែគូគេមិនបាច់សោចទេអត់អាចកិច្ចតាណាបានទេជាតិណាក៏ត្រូវតែគូនឹងគ្នាដែរ អូ ទេវតាបានចាមកអញ្ចឹងហើយ អញ្ចឹងហ៎ទេវតា បាទ អូយសំណាស់ទេវតាកូនកំមុំហ្នឹងមិនទាន់តាំងមិនទាន់តាំងយើងចូលមើលសុបផងគាត់ញឹមសោចរហូតហើយគាត់សប្បាយចិត្តគាត់ណា បាទ ហ្នឹងហើយទេវតាសំណាស់លោកអើយហើយកូនកំឡោះក៏អញ្ចឹងទៀត បាទ ចាអត់សូវសោចខ្លាំងទេសុកចិត្តញញឹម បាទ ញញឹមអត់ហ៊ានញញឹមចាញ់ថ្មិញទេញញឹមបន្តិចបន្តិច បាទ ចាលោកអើយសំណាស់លោកហើយខ្ញុំចង់ដឹងឈ្មោះទៀតហើយទេវតា បាទដោយសារលោកទាំងពីរជាអ្នកមានភ័ព្វព្រេងវាសនាណា ចា ដូច្នេះហើយរួមផ្សំជាមួយនឹងអំណាចនៃភ្នែកទឹកតិចទឹករបស់ទេវតាមិនអាចត្រឹមតែបើកទៅឃើញតែភ្នែកអត់ឃើញតែមុខបានទេ ចា ទេភ្នែកទឹករបស់ទេវតាថ្ងៃនេះអាចមើលដឹងថាកូនកំមុំនិងកូនកំឡោះនោះមានឈ្មោះអីទៀត អូចឹងភ្នែកទឹកបើកតិចមើលកូនកំមុំឈ្មោះអីកូនកំឡោះឈ្មោះអី បាទឥឡូវនេះទេវតាសូមបើកភ្នែកទឹកមើលចង់ដឹងថាកូនកំឡោះឈ្មោះអីណោះ ចា កូនកំឡោះមានឈ្មោះថាឡាត់សុភាព និយាយលេងយមែន បាទបើមិនជឿសួរប៉ាម៉ាក់មើល ឈ្មោះសុភាពមែន បាទ ជំរាបសួរលោកឪចាកូនកំឡោះឈ្មោះសុភាពមែនទេលោកឪ ចៅកន្លោះចឹងដូចទេវតាថាចឹងឈ្មោះហ្នឹង ណ៎ឃើញណា អូយពូណមផ្កាយម៉េះ ហេមែនពូណមទេទេវតា អូអញ្ចឹង បាទអាហ្នឹងទេវតា អូអញ្ចឹងបានមានភ្នែកទឹក ភ្នែកទឹក ហើយចុះដល់ពេលកូនកំមុំវិញពនាមអី បើកភ្នែកទឹកមើលចង់ដឹងកូនក្រមុំមានពនាមអីឲ្យបានដូចសេចក្តីប្រាថ្នាកូនក្រមុំមាននាមថាខៀវសុជាតា និយាយលេងយមែន ហឹមជឿសួរទៀតអ ឪជំរាបសួរឪឈ្មោះខៀវសុជាតិតាអញ្ចឹងឪហ៎ ខៀវសុជាតាកូនចៅខ្ញុំទៀត អូយឪមានប្រសាសន៍ត្រឹមត្រូវណាស់គាត់ថាចៅស្រីគាត់ឈ្មោះសុជាតិតា បាទ ចៅប្រុសរបស់គាត់ឈ្មោះសុភាពមែន បាទ ភ្នែកទឹកផ្កាយម៉េះ បាទភ្នែកទឹកធម្មតាទេវតាគឺអញ្ចឹងឯង អូអញ្ចឹង បាទ ផ្កាយយ៉ាងហ្នឹងយ៉ាងហ្នឹងចុះលោកឪពុកអ្នកម្ដាយឈ្មោះអីពូណមអា អាហ្នឹង ឲ្យមីសេះខ្វេះភ្នែកលើអាកមាត់ អាហ្នឹងគេសេកន្លែងណាបងអូនណា តសេកន្លែងណាគេតសេក្នុងធៀបហ៎ អូយ យ៉ាប់ណាស់ទេវតាបោកនេះឯង ហុចបើដឹងអាសួរអញ្ចឹងមិនប្រាប់គ្នាដាក់មកងាងមើលធៀប អើយនិយាយលេងទេទេវតាថ្ងៃនេះណាកូនកំឡោះកូនកំមុំគឺចាំងចែងជាងគេ បាទ គេហៅថាតួឯកតួអង្គ បាទ ទាំងគូគូអើយដូចកូនប្រវឹកមួយចុះផឹកទឹកមួយចឹកផ្កាស្មៅទាំងគូគូអើយដូចកូនតវ៉ៅមួយសមួយខ្មៅល្អហើយសំផងទេវតាសំណាស់លោកអើយទាំងគូគូអើយដូចកូនរាជហង្សកំពុងអែបអង្គនៅមុខវិហារគូអ្នកទាំងសងជាគូនឹងគ្នាស្វាមីភរិយាគូគ្នាពីបំពេ ទេវតាប្រទានណយសំណាស់ទេវតាអើយចឹងបងទាំងពីរសូមជូនពរដល់ប្អូនសូមឲ្យប្អូនទាំងពីរអ្នកស្រឡាញ់គ្នារហូតដល់ចាស់ព្រឹត្តចាស់ព្រេងរកស៊ីមានបានណាអូនណាសាធុមានជ័យទេវតាយើងឃើញកូនកំឡោះកូនកំមុំហើយ បាទ នៅឡើយតែអ្នកកំដរ បាទ នោះបីអ្នកហ្នឹងកំពុងតែអង្គុយមុខជូក្រតកំពុងតែគិតថាគេឲ្យគេមានសំណាងគេដល់គូហើយចង់ថ្ងៃណាដល់អញកំពុងគិតហ្នឹងនេះ អញដើរតែចងដៃគេចង់ឈួតទៅហើយ មួយថ្ងៃ2 3រោង បាទ ជំរាបសួរក្មួយទាំង3នាក់ក្មួយទាំង3នាក់ឃើញពូណមស្គាល់ទេ ស្គាល់ អញ្ចឹងគាត់ជាណាគេអត់ស្គាល់ទៀត បាទ សួរថាអ្នកណាគេអត់ស្គាល់ទៀត អាហ្នឹងគេហៅថា fan ផ្កាប់មុខ អញ្ចឹងហ៎ បាទបើ fan ផ្ងាមុខទៅឃើញ អូ បាទផ្កាប់បាត់ហើយមើលលែងឃើញតែឈ្មោះអីហើយតែណាហ្នឹងហើយ ចាក្មួយអើយក្មួយទាំង3នាក់ថ្ងៃនេះក្មួយមាននាមល្អណាស់នាងកែវនាងកងនាងមាសទាំង3នាក់គឺជាអ្នកកំដររបស់កូនកំមុំហើយឥឡូវពូណមហ្នឹងចង់សួរចាត់ក្មួយហ៎ចង់សួរ1 2 និយាយសួរចិត្តម៉េច 3 ចង់សួរចិត្តថាតាចិត្តនឹងសប្បាយចិត្តរីករាយអីចឹងណា អូ ណាចង់សួរចិត្តក្មួយមើល បាទហើយក្មួយខាងនេះមានឈ្មោះអីដែរក្មួយ Chintana. Chintana. Yeah, where you from? I'm from a mother. From mother. Mother ហ្នឹងនៅណា លើដី អូបកាយឆ្លើយមកគេ អូ wow. ណា wow. Reflect ល្អណាស់បាទ ហ្នឹង How do you feel today? Very, very wonderful and grateful. អឺ Yeah, wow. Wow, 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 oh my God. Yeah, ប៉ះរបស់ពិតប៉ះរបស់ពិតហើយ Okay. គេមកហើយ Yeah. ហើយមានដឹងតែគេជាអ្នកណាទេ ញ៉ាំដល់ទៅ គេគឺជាជីតាណាអូមែនតែនបាទអង់គ្លេសខ្លាំងណាស់ខ្ញុំមិនហ៊ានសួរទៀតទេព្រោះខ្ញុំសួរគេបានតែគេឆ្លើយមកវិញខ្ញុំស្ដាប់អត់បាន អូអញ្ចឹងអូដឹងខ្លួនឯងទៀត បាទថ្ងៃនេះមានអារម្មណ៍ឲ្យដែរសួរខ្មែរហ្មងខ្មាស់ក្មួយឯងហ៎ សប្បាយចិត្តរំភើបមែនតើហ្មង សប្បាយចិត្តហើយរំភើបទៀតណោះ សាច់សាច់ឡើងស្ងួតមកដល់ហើយណា ក្តុកក្តួលទេ ពងភ័យ ហើយយប់មិញគេងលក់ទេ ដែលបាន2ម៉ោងគត់ រំភើបខ្លាំងហ៎ ជាងកូនកំមុំទៀត អូម្ចាស់ថ្លៃហើយការគេសោះខ្លួនឯងរំភើបដល់ថ្នាក់នេះណោះទម្រាំនឹងការខ្លួនឯងវិញណោះ មិនដឹងជារំភើបមិនទៅ ភើបមិនទៅ អូនគេអត់លក់ទៀត បាទឆ្នាំណាឆ្នាំណាដែលអាចគិតថាយើងដល់គូអាចយកគូ អត់ដឹងទេ អត់ដឹងទេ អូបើអញ្ចេះទៅ អឺចង់បានគូឆាប់ឆាប់ដូចគេទេ 5ឆ្នាំទៀត អូ 5ឆ្នាំទៀត កុំបង្ខំម៉ែកូនមិនចង់បានប្តី បាទ អើយ បាទជូនពរឲ្យសម្រេចដូចបំណងណោះបាទ សម្បានសម្រេចបើឥ អរគុណ ឡូវលើកដៃសាពះឡើងហើយចាំថាតាមបងឃីមឲ្យលឺលឺណាបើណា បាទ អឺសូមឲ្យខ្ញុំទាំង3នាក់ សូ សូ ម មឲ្យខ្ញុំទាំង3នាក់ ឆ្នាំក្រោយ ឆ្នាំក្រោយ ឆាប់ដល់គូ អត់ទេ ឆាប់ដល់ កុំតាមបកែកថាឆាប់ដល់គូ បកែក ឆាប់បកែក ឆាប់ដល់គូ អឺចង់សាធុកកូនអឺ អឺ ឆាប់មានប្តីឆាប់មានប្តីហ៎មីអូនហ្នឹងមែនតាថា5ឆ្នាំមួយទៀតបើអញ្ចឹងហ្នឹង អូទៅផ្ទះញាប់ជាងគេទៀត ក្រោយហើយចឹងឆ្នាំក្រោយហ្នឹងហើយ បាទ មិនយូរទេ បាទយូរទេ អរគុណណាក្មួយណាញាស់ក្មួយ បាទ លេងទេណាមានចិត្តក្លាហានចង់ដឹងថា បាទ DNA របស់កូនក្មេងខ្មែរហ្នឹងមិនដែរតែ បាទ ក្លាហានណាស់មិនថាតែប្រុសមិនថាទាំងស្រីទេ បាទ អរគុណណាក្មួយណាយូរវែងតម្លាក់ដៃចុះចោះ បាទអត់អីទេមិញគេថាកាមេរ៉ា7 8មិញកំពុងតែចាប់វីដេអូឃ្លីបរបស់ក្មួយហ្នឹងហ៎បាទឆ្នាំក្រោយមិនចូលរោងទៀតទេបន្ទោះខាងកាមេរ៉ាបាទគាត់អត់កាត់ឡៃហ្នឹងផុស ហ្នឹង បាទបាទ អូបីនាក់អស់ទោះសើចិនហុងកុង បាទ អូននោះកូរ៉េហ៎ខាងនេះខ្មែរអង្គរហ៎ នេះ ខាងនេះចិនហ៎ហ៎ នេះស្គាល់ហ៎ អៀនម៉េច ស្គាល់នេះហ៎ស្គាល់ទេស្គាល់គាត់នេះហ៎ស្គាល់គាត់ទេ អត់ វីតហ្នឹង វីត វីត អូបងវីត បងវីតតា បងវីត បងវីត អូ ងើបឡើងបងញ៉ាំបបរបងវីតទៅមុនទៅធ្វើការខេសអូនមួយមកទៅសារស្រុកខ្មែរហ៎រងថ្ងៃសេតអត់បាន ណាចាញ់ថ្មីរហូត ដេកលក់មកភាំងតាមត្រេនគេអត់តន់ អើយលេងសើចអើយមិនអៀនមែននេះងើបមកឡើងកូនក្មេងខ្មែរមើលចិត្តក្លាហានមើលមើលមើលឥឡូវងើបឡើងមើលមើលរឹងមាំតិចមើលត្រូវទៅធ្វើទាហានជួមុខផងនេះងើយអឺចឹងឈ្មោះអីបើ លៀងស៊ូលីបង ហើយអាយុប្រហែលហើយ 18 ភ័យអត់ ភ័យ មិនបានភ័យ អត់ដឹង មិនបានអត់ដឹង មកវា អូយភ្នំ បាទ គាត់តែភ័យប៉ុណ្ណឹងបាសរោមឡើងឆ្កើតអស់លីងនេះរោមបាសឡើងឆ្កើតនេះ រុំ រោមពុកមាត់ បាទ អើយបើហើយបើមើលចេះរាំចេះច្រៀងអីដែរអត់ទេហ៎មកចាំអង្គុយសិនអង្គុយសិនពូនំសួរត បាទនេះឈ្មោះវីតមែនអីអូនមិញ អត់ទេ អូឈ្មោះពិតឈ្មោះអីគេ ឈ្មោះបូណា ប៊ូណាអូហើយអាយុបានទេឆ្នាំនេះ 23 23ហ៎អូមានក្រាស់នៅ នៅ នៅទេអីស្អាតប៉ុណ្ណឹងដែរតើមានក្រាស់វៃអធ្វើការងារអីគេរងថ្ងៃ បារីស្តាឆុងកាហ្វេ អូឆុងកាហ្វេមួយ អូ មួយ ខ្សែ ឌីហ៎ ហោគេអញ្ចឹងអូខ្សែខាងគេនោះ ហើយឆុងកាហ្វេខាងនេះបាទបុកល្ហុងឆ្ងាញ់ដឹងគេធ្វើមិនហីឥឡូវ គេមីឆាគេកន្លោះសក់បាន ឥឡូវមើលឥឡូវបុកហងឡងថឹងជើងចិត្តចឹងមើល មានកន្លោះសក់អី ត្រូវតែរឹងមាំកុំម្ដាយរឹងមាំ ត្រូវហើយឯងយើងជាប្រុសត្រូវរឹងមាំនិយាយមែនធម្មតាយើងមនុស្សប្រុសអត់មានធ្វើទុនជ្រើយបានទេអូប្រុសដើមទ្រូង5ហាត់ប្រមាត់5ហ៊ុនត្រូវឯ friend ត្រូវអេ អញដែរ អៀនច្រើន បាទ អរគុណណាស់ក្មួយណាយុវែងកូនយុវែងអឺកុំអីឲ្យនេះកុំមកដល់ពេលវេលាឯងកុំអីហៅឲ្យឡើងរំហើយនេះ3នាក់នេះហៅឡើងរំលេងបំរំពេញនឹងឥឡូវហ្នឹងដល់ពេលល្ងាចហ្នឹងគេឲ្យបើកឆាក បាទ ឲ្យចាំមើលអូ3នាក់នេះមុនគេ បាទ ឥឡូវយើងឃើញហើយកូនកន្លោះកូនកំមុំអ្នកកំដរយើងក៏បានឃើញដែរចឹងទេវតាយើងបួងសួងយកកត្រៃមាសក្រាស់ប្រាក់មកទេវតាណា បាទបើចឹងសូមរំលឹកនឹកគុណទៅដល់សកទេវរាជស្ដេចទេវតាបើសិនជាកូនកំមុំនិងកូនកំឡោះពិតជាគូគប់ផលពិស្នាសូមលោកប្រទាននៅរបស់មានលក្ខកន្ត្រៃមាសក្រាស់ប្រាក់ដាក់ដល់ហត្ថាយើងទាំងពីរនាក់ឲ្យបានដោយសេចក្តីប្រាថ្នា។